សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាម្ដាយខាងស្រីជួលគ្រូទាយនិយាយបំបែកព្រោះឃើញខាងប្រុសក្រពេកតែ10ឆ្នាំក្រោយស្ទើរក្អួតឈាមបាទចង់ដឹងថាអត្ថន័យនៃអត្ថបទនេះយើងយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទមុនថ្ងៃរៀបអាពាហ៍ពិពាហ៍ចាស់ទុំតែងតែរកគ្រូពិនិត្យមើលក្រែងខុសខែឆ្នាំដែលជាប្រពៃណីទំនៀមទម្លាប់តាំងពីយូរមកហើយមិនខុសគ្នាពីគ្រួសារមានទ្រព្យសម្បត្តិស្រុកស្រមម្នាក់បានរកគ្រូឲ្យមើលដែរប៉ុន្តែបែរជាផ្ដល់លុយកាក់ជាធ្នូទៅនឹងការកុហកប្រាប់កូនស្រីនិងសង្សាររបស់កូនស្រីថាខែឆ្នាំរបស់ពួកគេគឺមិនត្រូវគ្នាទេបើជំនះរៀបការគឺអាចគ្រោះថ្នាក់ធំទៅដល់ជីវិតធ្វើឲ្យអ្នកទាំងពីរបែកគ្នាទាំងនៅស្រឡាញ់គ្នាចំណែកមូលហេតុដែលអ្នកម្ដាយឲ្យគ្រូទាយបោកប្រាស់បែបនេះគឺព្រោះមិនចង់ឲ្យកូនស្រីភ្ជាប់សាច់ឈាមខាងប្រុសដែលជាគ្រួសារក្រីក្រដំណាលរឿងដំបូងគឺខាងប្រុសជាកូនអ្នកស្រែចម្ការប៉ុន្តែតស៊ូរៀនសូត្រណាស់រហូតរស័តមកដល់ទីក្រុងរូបគេក៏បានរៀនចប់បរិញ្ញាដោយសារអាហារូបករណ៍ហើយអំឡុងពេលនោះក៏បានចូលធ្វើការឲ្យក្រុមហ៊ុននាំចូលសម្ភារៈសំណង់មួយកន្លែងដោយទទួលបានប្រាក់ខែជាមធ្យមគឺគ្រាន់តែទប់ទល់ទៅនឹងការចំណាយថ្លៃរៀនសូត្រតែប៉ុណ្ណោះពេលធ្វើការគេជាមនុស្សឆ្លាតរៀនសូត្រតិចនិចគឺបានលឿននិងលួចគំនិតរកស៊ីបានយ៉ាងច្រើនពីអ្នកជំនួញផ្សេងផ្សេងដោយសារតែជាមនុស្សស្លូតបូតឧស្សាហ៍ព្យាយាមគេបានទទួលការស្រឡាញ់ពីមនុស្សជុំវិញខ្លួនជាពិសេសកូនស្រីតែម្នាក់គត់របស់អ្នកនាំចូលសម្ភារៈសំណង់នោះតែម្ដងចេញចូលក្នុងហាងផ្នែកសម្លឹងគ្នាមិនដាក់ការស្រឡាញ់មានកាន់តែខ្លាំងឡើងខ្លាំងឡើងចំណែកឯឪពុកម្ដាយសង្ស័យដែរតែមិនទាន់និយាយត្បិតអីស្ដាយបុគ្គលិកដ៏ចំណាននេះប៉ុន្តែថ្ងៃមួយកូនស្រីក៏បានសារភាពប្រាប់ឪពុកម្ដាយដោយត្រង់ថាស្រឡាញ់គ្នាជាមួយបុគ្គលិកម្នាក់នោះតែម្ដងដោយបញ្ជាក់ថាគេជាមនុស្សអាចទុកចិត្តបានម្ដាយឪពុកដែលជាម្ចាស់ជំនួញមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមិនហ៊ានប្រកែកនឹងកូនភ្លាមទេគ្រាន់តែប្រាប់ថាចាំមើលថ្ងៃខែសិនប៉ុន្តែតាមពិតគឺដឹងថាគ្រួសារខាងប្រុសគឺជាអ្នកស្រែចម្ការកូនខ្មែរសុទ្ធសាធទើបរកវិធីបំបែកទាំងចិត្តត្រជាក់ថ្ងៃមួយម្ដាយឪពុកបាននាំគូស្នេហ៍នេះទៅទាយមើលគ្រូដ៏ល្បីឈ្មោះម្នាក់គ្រូទាយនោះមើលភ្លាមក៏និយាយផ្លែតថាកូនប្រុសឆ្នាំមមែនិងកូនស្រីឆ្នាំរកាបើរៀបការរៀបរស់ជាមួយគ្នានឹងមានគ្រោះថ្នាក់ធំដល់ជីវិតអ្នកទាំងពីររន្ធត់ចិត្តយ៉ាងខ្លាំងហើយម្ដាយខាងស្រីក៏បានលួងលោមតាមពាក្យគ្រូទាយមិនឲ្យរៀបការឡើយចំណែកខាងប្រុសទោះបីជាមានចិត្តស្រឡាញ់ក៏មិនហ៊ានបំពានគឺបានត្រឹមតែដកខ្លួនទាំងសោកស្ដាយបន្ទាប់ពីឪពុកម្ដាយខាងស្រីលួងលោមរួចតាមពិតថ្ងៃខែអ្នកទាំងពីរគឺមិនមានបញ្ហាអ្វីឡើយហើយបើតាមជើងលេខគឺអាចរកC2 ធាទៀតផងប៉ុន្តែដោយសារតែម្ដាយឪពុកខាងស្រីរើសអើងគ្រួសារខាងប្រុសជាអ្នកស្រែចម្ការហើយចង់ផ្សារសាច់ឈាមជាមួយនឹងអ្នកមានមុខមាត់ខ្សែស្រឡាយចិនផងនោះក៏បានដាក់លុយមួយចំនួនឲ្យគ្រូទាយនិយាយផ្ទុយពីការពិតគឺដើម្បីបំបែកអ្នកទាំងពីរដោយវិធីត្រជាក់និងសំគមជាមួយនឹងកូនអ្នកធ្វើការធំដុំម្នាក់ទៀតដែលមានមុខមាត់នៅក្នុងសង្គមខាងស្រីបានរៀបការមួយឆ្នាំក្រោយបែកពីខាងប្រុសតាមពាក្យគ្រូទាយដែលម្ដាយជួយឲ្យនិយាយកុហកនោះចំណែកប្ដីរបស់នាងពិតណាស់ជាកូនអ្នកមានហឺហាសពគ្រប់
ប៉ុន្តែដើរលេងគ្មានកិច្ចការរកស៊ីព្រោះធ្លាប់តែពឹងលុយឪពុកម្ដាយច្រើនថ្ងៃច្រើនខែរៀបការរួចនៅតែមិនកែខ្លួនធ្វើឲ្យប្រពន្ធទឹកភ្នែករាល់ថ្ងៃនិយាយប្រាប់ម្ដាយឪពុកឈឺចាប់ស្អិតទ្រូងតាមតែមិនហ៊ានមាត់ខ្លាចខ្មាស់គេមានតែប្រាប់កូនឲ្យទ្រាំទៅចំណែកឯខាងប្រុសវិញជាកូនអ្នកក្រគឺបានលាឈប់ពីកន្លែងការងារក្រោយពេលបែកគ្នាជាមួយនឹងកូនស្រីរបស់ថៅកែបុគ្គលិកដែលចូលមកក្រោយគឺសុទ្ធតែអ្នកមិនស្មោះត្រង់បន្លំស៊ីតាំងពីអ្នកកាន់លុយរហូតដល់អ្នកដឹកធ្វើឲ្យចំណូលធ្លាក់ចុះយ៉ាងខ្លាំងជួនក្រោយមកមានគូប្រជែងច្រើនធ្វើឲ្យចំនួនគ្រឿងសំណង់ស្ទើរតែដួលម្ដងម្ដងដោយយកលុយធ្លាប់រកបានពីមុនមកទប់ទល់ចំណាយសម្រាប់បុគ្គលិកប៉ុណ្ណោះកូនអ្នកស្រីចំការនោះបានទៅរៀបការជាមួយនារីឆ្នាំរកាម្នាក់ដែលជាអ្នកមានជីវភាពមធ្យមក្រោយនារីជាសង្សារមួយឆ្នាំដោយសារធ្លាប់មានបទពិសោធន៍ដឹងពីការនាំចូលគ្រឿងសំណង់រូបគេបានយកប្រាក់សន្សំពេលធ្វើការនិងលុយឪពុកម្ដាយខាងស្រីជួយខ្លះគឺមកបើកនាំចូលគ្រឿងសំណង់ដែរហើយមានអធិជនក៏មកបន្តបន្ទាប់រស់ចេះតិចនិចច្រើននិងរស់រាយដាក់អ្នកទិញក្រោយមកគេបាននាំចូលគ្រឿងអគិសនីទៀតរហូតរកលុយទិញបានផ្ទះនិងឡានសេរីទំនើបជីរយៈពេល5ឆ្នាំក្រោយមកចំនួនកាន់តែជោគជ័យគេបានបើកជាក្រុមហ៊ុននាំចូលសម្ភារៈសំណង់តែម្ដងដោយនាំចូលច្រើនជាងហាងដែលថៅកែខ្លួនធ្លាប់នាំចូលទៅទៀតថ្ងៃមួយក្រុមហ៊ុនចាស់ដែលគេធ្លាប់ធ្វើការឲ្យមានបំណងចង់ភ្ជាប់ទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនថ្មីនេះគ្រាន់តែបានដោះដូរទំនិញគ្នាខ្លះដោយមិនដឹងថាថៅកែគឺជាអតីតបុគ្គលិករបស់ខ្លួនគ្រាន់តែណាត់ជួបឃើញមុខថៅកែភ្លាមទាំងប្តីទាំងប្រពន្ធដែលធ្លាប់រើសអើងបុគ្គលិកថាមកពីស្រែបានបែជាកោតស្ញែងព្រោះមនឹកស្មានថាគេជាមនុស្សឆ្លាតរកស៊ីឡើងលឿនយ៉ាងដូច្នេះតោះមិនត្រឹមតែភ្ជាប់ទំនាក់ទំនងគ្នាជាបណ្ដាញកូនអ្នកស្រែចំការគឺមានភ័ព្វឡើងជាថៅកែក៏បានជំរុញឲ្យថៅកែចាស់របស់ខ្លួនយកគ្រឿងអគិសនីលក់បន្ថែមទៀតទៅដល់ផ្ទះវិញប្តីទាំងប្រពន្ធនាំគ្នានឹកស្ដាយក្រោយដែលយកកូនទៅរងទុកលំបាកជាមួយកូនអ្នកមានតែគ្មានកំណើតគ្មានកំណត់រកស៊ីចំណែកអ្នកដែលធ្វើឲ្យខ្លួនចម្រុងចម្រើនជាមនុស្សឧស្សាហ៍ព្យាយាមបែរជារើសអើងថាក្រទាំងមិនដឹងពីអនាគតច្បាស់លាស់រឹតតែស្ដាយក្រោយគឺជួលគ្រូទាយឲ្យនិយាយកុហកទាំងកូនស្រីស្រឡាញ់ខ្លាំងចំណែកកូនស្រីដែលមើលខែថ្ងៃជាមួយនឹងកូនអ្នកមានថាល្អនោះរៀបការបានត្រឹមតែ9ឆ្នាំក៏លែងលះគ្នាវិញទាំងឈឺចាប់ព្រោះមិនអាចទ្រាំបានតទៅទៀតតម្លៃនៃការអប់រំនៅរឿងនេះគឺអ្នកអាចមើលឃើញពីអតីតកាលនិងបច្ចុប្បន្នកាលរបស់មនុស្សម្នាក់ៗប៉ុន្តែអ្នកមិនអាចមើលឃើញពីអនាគតរបស់គេឡើយតើមានលុយច្រើនដើម្បីអ្វីបើគ្មានសុភមង្គលក្នុងជីវិតអ្នកខ្លះបង្ខំកូនស្រីឲ្យរៀបការជាមួយនឹងអ្នកមានពេលជួបលំបាកទៅភ្ញាក់ខ្លួនស្ដាយក្រោយអាណិតស្រណោះកូនស្រីខ្លួនឯងដែលខំចិញ្ចឹមតាំងពីតូចមកកូនអ្នកក្រមិនមែនសុទ្ធតែគ្មានគំនិតនោះទេអ្នកខ្លះងើបពីក្រទៅប្រឹងតស៊ូពុះពារគ្រប់ឧបសគ្គគឺដើម្បីឆ្លងឲ្យផុតពីការលំបាកទាំងនោះបើឃើញចរិតគេល្អគួរផ្ដល់ឱកាសឬក៏គិតពីសុភមង្គលនិងការស្រឡាញ់របស់កូនបច្ចុប្បន្នឪពុកម្ដាយច្រើនតែនិយាយថាផ្ដល់ឱកាសឲ្យកូនជ្រើសរើសព្រោះមិនចង់សម្រេចចិត្តខុសនេះឯងបាទនេះគឺជាអត្ថបទដែលខ្ញុំបានដកស្រង់ចេញពីគេហទំព័រខ្មែរ global.com ផងដែរបាទគឺមានអត្ថន័យអប់រំល្អមែនទែនចំពោះដែរឪពុកម្ដាយដែររើសអើងកូនប្រសាមិនចង់ឲ្យកូនយក
អ្នកដែលគ្មានមុខមាត់គ្មានការងារល្អនិងជាពិសេសជាកូនអ្នកស្រែចម្ការដែលមើលងាយគេនៅពេលដែលចុងក្រោយយកកូនទៅឲ្យរៀបការជាមួយនឹងអ្នកមានមុខមាត់ដែលគិតតែពីដើរលេងគឺធ្វើឲ្យមានការស្ដាយក្រោយខ្លាំងផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា